នេះជាឌុយម៉ៃតូរបស់អាត្រីម03ឡើងដល់022ដែលវាមានខ្សែរបស់វាមាន4ខ្សែហើយនេះជាម៉ៃតូរបស់វាចំពោះអាសងត្រីម03ដល់022គឺវាប្រើទម្រង់តែមួយទេម៉ៃតូវាក៏ប្រើតែមួយទេតែវាខុសតលេខកូដដូច0ក្រម016ហើយវាវាយ KPW តែឡើងដល់016ឡើងដល់022វាវាយលេខកូដនោះនេះ K37ប៉ុន្តែគឺថាវាអាចប្រើប្រាស់បានដូចគ្នាលេខម៉ៃតូរបស់វាគឺដាក់បានដូចគ្នាហើយនេះជាឌុយម៉ៃតូរបស់វាថ្ងៃនេះខ្ញុំចង់មកបំបែកហើយក៏ឲ្យធ្វើជាឯកសារទុកឲ្យបងប្អូនដែលគិតមានន័យថានៅសពីសពើអតិនយល់ច្បាស់គឺអាចចូលមើលបានខ្ញុំចង់ក្រងទុកឲ្យហើយចំពោះឌុយរបស់វាគឺយើងដាក់ពោបើយើងចង់ដឹងថាទីតាំងវានៅខាងណាខ្សែណាមានតួនាទីណាដាក់ពោវានៅខាងលើពោកលឹះរបស់វាណាដាក់នៅខាងលើហើយបងប្អូនរឹបពីឆ្វេងទៅស្ដាំរឹបពីឆ្វេងទៅស្ដាំបើខ្សែវាតិចចេះងាយទេបងប្អូនមានជាពិបាកទេខ្សែទី1ជើងខាងឆ្វេងនេះគឺជាខ្សែខៀវឆ្នោតលឿងខៀវឆ្នោតលឿងនេះគឺជាខ្សែរបស់ម៉ាយតិចដែលចេញមកពីដុំភ្លើងនេះខ្សែម៉ាយតិចចេញមកពីប្លង់ភ្លើងហើយខ្សែទី2នេះគឺជាខ្សែរបស់បូប៊ីនអានេះខ្ញុំនិយាយកាត់ឲ្យខ្លីកុំឲ្យវីដេអូវែងបងប្អូននិយាយប៉ុណ្ណេះទៅបងប្អូនយល់ហើយភាគច្រើនបងប្អូនដែលមិនទាន់យល់គឺគាត់ចាំទីតាំងនឹងជើងរបស់វាអត់បានតែបើសម្រាប់ខ្សែពឿណាគឺគាត់យល់ច្រើនហើយខ្សែរបស់បូប៊ីននេះគឺខ្មៅឆ្នោតលឿងតួនាទីវាចេញពីម៉ៃតូចូលទៅបូប៊ីនហើយខ្សែមួយទៀតខ្សែជើងទី3នេះគឺខ្សែខ្មៅឆ្នោតក្រហមខ្សែខ្មៅឆ្នោតក្រហមនេះគឺជាខ្សែភ្លើងចូលម៉ៃតូដែលវាបជាចេញពីចេញពីពុយសេបនោះបងប្អូនហើយខ្ញុំអត់បាននិយាយពីវាចេញពីណាឲ្យបានអិតខ្ចោះទេប៉ុន្តែខ្ញុំនិយាយកាត់ដើម្បីបងប្អូនបានយល់ហើយជើងទី4ជាជើងចុងក្រោយនេះគឺជាខ្សែម៉ាស់តួហើយក្នុងម៉ៃតូនេះវាអាចបជាភ្លើងមានភ្លើងទៅបានលុះត្រាតែមានខ្សែទាំង4នេះចូលទៅក្នុងវាបើសិនជាដាច់មួយណាក៏វាមិនអាចបជាភ្លើងចេញបានដែរហើយបងប្អូនដែលឧស្សាហ៍ផ្លេចទីតាំងរបស់វានេះមិនដឹងជាទីតាំងរបស់វានៅតាណាគឺបងប្អូនអាចមើលបាននេះខ្ញុំនឹងបំបែកខ្សែមើលមួយដើម្បីថ្ងៃក្រោយបងប្អូនផ្លេចទៅបងប្អូនអាចចាំបានជើងទី1គឺជាខ្សែរបស់ម៉ៃតិចជើងទី2ជាខ្សែរបស់បូប៊ីនដែលចូលទៅបូប៊ីនជើងទី3ជាខ្សែរបស់ខ្សែភ្លើងចូលម៉ៃតូហើយនឹងជើងចុងក្រោយនេះគឺជាម៉ាស់តួហើយឌុយរបស់វានេះគឺប្រើបានគ្រប់ស៊េរីចាប់ពីឆ្នាំ2003រហូតដល់2022បាទអរគុណ